សមាគមបាល់ទាត់ថៃសម្រេចដាក់ពិន័យកីឡាករបាល់ទាត់ប្រាំរូបដែលបង្កបញ្ហានៅក្នុងការប្រកួតស៊ីហ្គេមនៅក្នុងប្រទេសកម្ពុជាបងប្អូនជាទីគោរពរាប់អានក្រោយពេលដែលត្រឡប់ទៅវិញខាងសមាគមបាល់ទាត់ថៃបាននៀបចំដាក់ពិន័យ យ៉ាងធ្ងន់ទៅកាន់កីឡាករដែលជាប់ពាក់ព័ន្ធជាមួយនឹងអង្គភាពហឹងសានឹងឈានឲ្យមានចលាចលនៅក្នុងពេលដែលមកប្រកួតនៅក្នុងប្រទេសកម្ពុជានៅក្នុងកម្មវិធីស៊ីហ្គេមករណីនេះការប្រកួតនៅស៊ីហ្គេមកម្ពុជាត្រូវបានបញ្ចប់ដោយរលូនទោះបីជាមានរឿងចម្រងច្រាស់មួយចំនួនប៉ុន្តែចំពោះរឿងនេះផងដែរមិនទាន់ត្រូវបានបញ្ចប់ទេក្រោយពេលដែលប្រកួតនៅរិទ្ធិរយុបថ្ងៃទី 16ខ әү សុភាឆ្នាំ2023ការប្រកួតនៅក្នុងរត្រីយប់ថ្ងៃទី16នោះមានការប៉ះទង្គិចគ្នាយ៉ាងខ្លាំងរវាងក្រុមកីឡាករជំនឿជាតិឥណ្ឌូនេស៊ីនិងក្រុមកីឡាករជំនឿជាតិរបស់ថៃវ័យក្រុម22ឆ្នាំដែលបង្កឲ្យក្រុមជំនឿជាតិថៃនៅឥណ្ឌូនេស៊ីបានឈ្នះទៅដល់ក្នុងករណីអំពើហឹង្សានៅក្នុងនោះផងដែរខាងសមាគមបាល់ទាត់ថៃ មានការអះអនសពុនចិត្តយ៉ាងខ្លាំងនៅពេលដែលរងនៅការរីកុនអំពីសំណាក់ពររបស់ខ្លួនឥឡូវនេះមនុស្សដែលជាប់ពាក់ពន្ធជាច្រើនអ្នកនឹងត្រូវបានដាក់ឲ្យឋិតនៅខាងក្រៅនឹងនៅឆ្ងាយពីក្រុមកីឡាបាល់ទាត់ជម្រើសជាតិនឹងជាពិសេសលែងប្រើដោយបុណ្យហើយនឹងផ្អាកលែងឲ្យហាត់ នៅក្នុងរយៈពេលខ្លីជាដើមដោយក្នុងកម្មវិធីប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត នៅពេលថ្មីថ្មីនេះសមាគមបាល់ទាត់ថៃហាងកាត់ថា ፋ នៅថៃឡែនបានសម្រេចចិត្តដាក់ពីនៃទៅលើកីឡាករបាល់ទាត់ជំនះជាតិរបស់ខ្លួនចំនួន5រូបបន្ទាប់ពីមានការសើបអង្កេតអំពីសំណាក់សមាគមក្រោយពេលដែលកីឡាករទាំង5រូបនោះបានបង្កបញ្ហានៅក្នុងករណីប្រទូសអំពើហិង្សានៅវិាតបគ្នានៅក្នុងការប្រកួតកីឡាស៊ីហ្គេមនៅកម្ពុជាការប្រកួតស៊ីហ្គេមនៅកម្ពុជាកាលពីអំឡុងថ្ងៃ ទី16ខោសុភាឆ្នាំ2023សម្រាប់ការដាក់ពិន័យនេះនឹងធ្វើនៅចំពោះកីឡាករថៃរតផ័កនឹងក៏ដូចជាព្រូអេនកាណានៅក្នុងការប្រកួតនិងកីឡាករសុផនវ័តរយ័តនឹងក៏ដូចជាជួយឈ្មោះកីឡាករចំនួន2នាក់នេះអរិយ្យៈពេល6ខែចំណែកកីឡាករបំរុងចំនួន3រូបទៀត ដែលត្រូវពីនៃនឹងជួឈ្មោះរយៈពេលមួយឆ្នាំដោយការពីនៃនេះនឹងបានអនុឡោមទៅតាមបទបញ្ញត្តិស្ដីអំពីក្រមសិលាធម៌សម្រាប់អត្តពលិកអាជីពនិងក៏ដូចជាបុគ្គលិកនិងក៏ដូចជាកីឡាករកីឡាការិនីអាជីពនិងក៏ដូចជាបន្តុកដោយសមាគមបាល់ទាត់របស់ប្រទេសជិនណាចាថៃគួរជំរាបផងដែរថាការប៉ះទង្គិចរហូតដល់មានបញ្ហានៅមកខាងនេះ គឺបានកើតមានឡើងនៅក្នុងការប្រកួតកីឡាបាល់ទាត់ក្រមអាយុ22ឆ្នាំរវាងក្រុមចម្រុះជាតិឥណ្ឌូនេស៊ីនិងក្រុមចម្រុះជាតិថៃនៅព្រឹត្តិការណ៍កីឡាស៊ីកាមលេខទី32ដោយលັດតពឥណ្ឌូនេស៊ីទទួលបានមេដៃមាសនិងលັດតព5ទល់នឹង2នៅក្នុងថ្ងៃទី16ខែសុភា2023នៅក្នុងព្រឹត្តិការណ៍កីឡានេះសូមមិនចាក់ផោនណែតាទូបីជាថៃបានដាក់ចំពោះ មនុស្សដែលជាប់ពាក់ព័ន្ធនៅอำเภอហឹងសាស្ថិតនៅក្រោមការត្រួតពិនិត្យនឹងរហូតដល់ផ្នែកការប្រកួតកដោយប៉ុន្តែខាងបាល់ទាត់ប្រចាំនៅតំបន់អាស៊ីគឺកំពុងតែស៊ើបកេតបន្តឲ្យនឹងមានវិធានការបន្ទាបចំពោះពួកគេដូច្នោះពរមាមីនីមានប៉ុណ្ណឹងដើម្បីទទួលបាននូវពរមាមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like